各位同学，大家好，今天我们来学习中文。ចឹងសូមស្វាគមន៍ជាថ្មីមកកាន់វីដេអូបង្រៀនភាសាចិនទាំងអស់គ្នាចឹងថ្ងៃនេះយើងមកសិក្សាបន្តនៅការរៀនភាសាចិននិងមូលដ្ឋានគ្រឹះសំខាន់នៃភាសាចិនក៏ដូចជាការបង្ហាញនៃជូអ៊ីនសម្រាប់ប្រកបក្នុងការអានភាសាចិនទាំងអស់គ្នាអញ្ចឹងមុននឹងចូលទៅកាន់មេរៀនលោកសូមឲ្យពួកយើងចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel ភាសា Learn Chinese នេះបង្រៀនភាសាចិនរៀងរាល់ថ្ងៃទាំងអស់គ្នាណាអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅកាន់មេរៀនយើងតែម្ដងអញ្ចឹងយើងចាប់ផ្ដើមបន្តនៅមេរៀនយើងទាំងអស់គ្នាថ្ងៃនេះគឺលោកsưបង្រៀននៅ Chuin ចំនួន6ពីវីដេអូមុនពួកយើងរៀនបាន8 Chuin ហើយអញ្ចឹងថ្ងៃនេះយើងចូល6 Chuin ទៀតតោះឥឡូវយើងអានទាំងអស់គ្នាមកអក្សរទី1កខខហជីឈីស៊ីចឹងអានទាំងអស់គ្នាម្ដងទៀតណាកខហជីឈីស៊ីតោះឥឡូវលោកsưសរសេរឲ្យពួកយើងមើលតើជួអ៊ីនីមួយនេះសរសេររបៀបណាអញ្ចឹងចាំមើលទាំងអស់គ្នាណាហើយរៀនសរសេរតាមស្មាតតើអក្សរកនេះមាន2ចំណុច1 2អក្សរខអក្សរហអក្សរទីអក្សរឈីអក្សរស៊ីអូខេអញ្ចឹងរបៀបសរសេរគេសរសេរបែបណាណាគ្នាយើងតោះឥឡូវនេះយើងចូលទៅកាន់ឧទាហរណ៍ទាំងអស់គ្នាអក្សរទី1អក្សរកអក្សរកនេះមានឧទាហរណ៍វាគាន់មើនគាន់មើនកអ៊ូអានគាន់មើអនមើនសំឡេងទី2នេះគ្នាយើងអស់ឡើងទៅលើមើនគាន់មើនបកថាបិទទ្វារណាគាន់នេះបកថាបិទមើននេះបកថាទ្វារគាន់មើនបិទទ្វារម្ដងទៀតគាន់មើនបកថាបិទទ្វារតោះចូលទៅកាន់អក្សរខអក្សរខឧទាហរណ៍ខូខអ៊ូខូបកថាយំខូបកថាយំតន់ទាំងអស់គ្នានៅទីនេះមានរបៀបសរសេរអក្សរខូតោះបន្តទៀតអក្សរហឧទាហរណ៍ហអ៊ូអូហហបកថា
phượng thì nhớ nè mình ta sẽ nó là gì hổ bộ thá phượng ta bắt đầu tiết so chỉ chi ôi thỏ chín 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 chi y an chín chín sẽ lên đi mỗi an smile đó chín bỏ thá miêu chín miêu ní công dụng sao xế đó cho thầy cả là sao chi chi ôi thì hó chín chỗ chín chỗ chi y on chín chín chỗ zhi u o chỗ chỗ sẽ lên thứ 4 chỗ an sẵn còn chín chỗ chín chỗ bỏ thá anh chơi ông quỳ chín chỗ anh chơi ông quỳ ok tao chơi thì cần là sao xí ui thì hó xả鱼xả鱼xí y a xả sẽ lên thứ 4 an sẵn cót xả鱼sẽ lên thứ 7 鱼xả鱼bỏ thá lẹ liền ok cái này chẳng dương tập lập từ so thì mùi dương vĩnh tỏថ្ងៃនេះយើងសិក្សាចំនួន6អក្សរកខហជីឈីស៊ីអក្សរកគាន់មើនบอกថាបិទទ្វារអក្សរខាខូบอกថាយំអក្សរហាហោบอกថាភ្លើងអក្សរជីជីនบอกថាមាសអក្សរឈីឈិនโจ้บอกថាអញ្ជើញអង្គុយអក្សរស៊ី下雨บอกថាធ្លាក់ភ្លៀងអញ្ចឹងទាំងអស់មានចំនួន6អក្សរនេះនៅសួរសង្ឃឹមថាគ្នាយើងនឹងតាមតន់អញ្ចឹងអរគុណច្រើនគ្នាយើងដែលបានចូលសិក្សានៅភាសាចិននៅថ្ងៃនេះអញ្ចឹងយើងនឹងមកជួបគ្នានៅវីដេអូមេរៀនបន្តនៅវីដេអូក្រោយដែរអញ្ចឹងអ្នកដែលបន្តបានចុច Subscribe សូមចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីទាក់ទងនឹងការបង្រៀនពីញញរបស់ភាសាចិនទាំងអស់គ្នាណាអញ្ចឹងជួបគ្នានៅវីដេអូក្រោយទាំងអស់គ្នាបាយបាយ